អាកប្បកិរិយានាំឲ្យជីវិតរត់តែសម្បូរបែបមួយមានចិត្តមេត្តាតែកុំល្ងង់នៅក្នុងពិភពនៃបរិយាអ្នកមានជីវិតពោពេញទៅដោយការប្រកួតប្រជែងដ៏ខ្លាំងក្លាពួកគេត្រូវតែប្រើប្រាជ្ញានិងយុទ្ធសាស្ត្រដើម្បីសម្រេចគោលដៅរបស់ពួកគេជីវិតតែងតែមានការលំបាកទោះបីជាពួកគេមិនខ្វះលុយក៏ដោយភាពចោតល្ងង់នៅក្នុងអាជីវកម្មគឺស្មើនឹងការធ្វើអត្តឃាតដូច្នេះហើយបុរសអ្នកមានតែងតែចង់មានដៃគូដែលឆ្លាតវៃស្មោះត្រង់មានសមត្ថភាពសម្រាប់ពួកគេដៃគូជីវិតគឺស្ទើរពាក់កណ្ដាលនៃគម្រោងអាជីវកម្មរបស់ពួកគេដូច្នេះពួកគេចង់បាននារីដែលមានចិត្តមេត្តាមានសមត្ថភាពស្រឡាញ់យល់អារម្មណ៍និងយល់ពីបំណងប្រាថ្នានិងការឈឺចាប់របស់ពួកគេប៉ុន្តែក៏មិនឆោតល្ងង់ពេកនោះឡើយទី2មានសន្តានចិត្តល្អនារីដែលមានចិត្តស្លូតបូតមានចិត្តស្មោះត្រង់ហើយមិនដែលធ្វើបាបអ្នកណាទេតែងតែមានជោគវាសនារលូននិងអំណោយផលដោយមានចិត្តល្អការអត់ឱននិងគុណធម៌ស្ត្រីនឹងទទួលបានការគោរពពីអ្នកដទៃពួកគេក៏មិនខឹងឬបង្កគ្រោះថ្នាក់ដល់នរណាម្នាក់ដែរស្ត្រីដែលមានចិត្តល្អតែងតែគិតថាអ្វីក៏ដោយដែលខ្លួនធ្វើគឺមានទេវតាដឹងឮហើយដូច្នេះហើយពួកគេតែងតែព្យាយាមនាំមកនូវភាពរីករាយនិងវិជ្ជមានដល់មនុស្សគ្រប់គ្នាស្ត្រីដែលតែងតែជួយអ្នកដទៃក្នុងគ្រាលំបាកអំពើល្អនិងសន្សំគុណធម៌នឹងទទួលបានក្តីសុខនិងសំណាងនៅក្នុងជីវិតផងដែរទី3មានឯករាជ្យភាពស្ត្រីឯករាជ្យតែងតែចង់បានឯករាជ្យភាពផ្នែកហិរញ្ញវត្ថុពួកគេមិនចូលចិត្តពឹងលើនរណាម្នាក់ឡើយប៉ុន្តែគ្រាន់តែជឿជាក់លើការសម្រេចចិត្តរបស់ពួកគេប៉ុណ្ណោះពួកគេច្រើនតែជាមនុស្សដែលដឹងពីហានិភ័យនិងមានការគ្រប់គ្រងកម្រិតខ្ពស់លើជំរឿននៃការវិនិយោគទី4ការគ្រប់គ្រងហិរញ្ញវត្ថុបន្ថែមពីលើការព្យាយាមរកលុយស្ត្រីត្រូវតែចេះគ្រប់គ្រងហិរញ្ញវត្ថុរបស់ខ្លួននេះគឺជាផ្លូវលុយបង្កើតលុយប្រាក់ចំណេញទទួលបានប្រាក់ចំណេញទ្រព្យសម្បត្តិធម្មជាតិវិលដោយរលោស្ត្រីឆ្លាតចេះគ្រប់គ្រងហិរញ្ញវត្ថុចេះសន្សំលុយក៏អាចវិនិយោគនិងជ្រើសរើសវិធីសាស្ត្រគ្រប់គ្រងដោយសុវត្ថិភាពខ្ពស់អ្នកអាចប្រើផ្នែកនៃការសន្សំរបស់អ្នកដើម្បីវិនិយោគដូចជាភាគហ៊ុនប៉ុន្តែកុំខ្វាក់ភ្នែកដឹងថាពេលណាត្រូវឈប់ពេលណាជាពេលវេលាត្រឹមត្រូវនិងចំណាយពេលស្រាវជ្រាវហានិភ័យនៃអ្វីដែលអ្នកដាក់លុយដូច្នេះហើយស្ត្រីដែលចេះគ្រប់គ្រងហិរញ្ញវត្ថុប្រកបជាពោពេញទៅដោយពោជ័យបន្ទាប់ពីរៀបការរួចបរិះនឹងមានអារម្មណ៍ថាសុវត្ថិភាពក្នុងការប្រគល់ប្រាក់ខែរបស់គាត់ទៅឲ្យនាងជាងនេះទៅទៀតស្ត្រីដែលចេះរក្សាលុយនឹងនាំមកនូវសុវត្ថិភាពដល់គ្រួសារទាំងមូលផងដែរ5រស់នៅដោយសន្តិភាពជីវិតមិនល្អដូចដែលយើងគិតទេវាមិនមែនជាការបំភ្លឺទេដែលនិយាយថាជីវិតមិនគប់ចិត្ត9ដងក្នុងចំណោម10មិនថាអ្នកជានរណាគឺពិបាកក្នុងការជៀសវាងពេលវេលាលំបាកនិងបញ្ហាណាស់ស្ត្រីដែលមើលទៅជីវិតពោពេញទៅដោយភាពសាមញ្ញយកបញ្ហារបស់ខ្លួនឲ្យស្រាលហើយទុកឲ្យអ្វីៗកើតឡើងតាមរបៀបដែលខ្លួនមានមានតែវិធីនេះទេដែលយើងអាចមើលឃើញពីភាពស្រស់ស្អាតស្អាតនៃជីវិតហើយដោះស្រាយវាដោយងាយកំភៃស្លន់ស្លោទោះបីជាមានរឿងអ្វីនៅចំពោះមុខអ្នកក៏ដោយអ្វីគ្រប់យ៉ាងនឹងមានដំណោះស្រាយរបស់វា
ការព្រួយបារម្ភគ្រាន់តែធ្វើឲ្យយើងមិនចេះអត់ធ្មត់និងសម្រាកស្ត្រីបែបនេះនឹងតែងតែសប្បាយរីករាយនិងរស់នៅក្នុងជីវិតដ៏សុខសាន្តប្រសិនម្នាក់ចង់ក្លាយជាមនុស្សល្អនៅពេលអនាគតពួកគេនឹងជួយអ្នកឲ្យក្លាយជាកំណែប្រសើរជាងមុនសម្រាប់ខ្លួនអ្នកការមើលទៅស្អាតគឺជាគុណសម្បត្តិហើយការដែលរស់នៅស្អាតគឺជាភាពក្លាហានកុំដាក់សុភមង្គលរបស់អ្នកទៅក្នុងដៃអ្នកដទៃចេះគ្រប់គ្រងខ្លួនឯងកែលម្អខ្លួនឯងជានិច្ចរស់នៅដោយមានភាពវិជ្ជមានអ្នកនឹងក្លាយទៅជាមនុស្សដែលមានពរជ័យនិងចែកចាយធម៌ពលវិជ្ជមានទៅកាន់អ្នកជុំវិញខ្លួន។